គួរទៅរីករាយចា៎ហើយសូមក្រុមការងាររបស់យើងបានត្រៀមថតរូបជាមួយគាត់បន្តពីនេះសិស្សថាសូមជួយព្រះបាទឡើងបានព្រះបានចា